អឡូរស្រីនៃកញ្ញាជាទីគោរពនិងជាទីមេត្រីព្រឹត្តិការណ៍ព័ត៌មានជាបន្តនៅពេលនេះគឺតាក់ទងទៅនឹងនគរបាលស្រុកគិរីវង្សចុះបង្ក្រាបនិងដុតបំផ្លាញដំណាំកញ្ឆាខុសច្បាប់ជាង10000ដើមដំណាំកញ្ឆាខុសច្បាប់ដែលមានចំនួនជាង10000ដើមត្រូវបានកម្លាំងនគរបាលនៃអធិការដ្ឋាននគរបាលគិរីវង្សបានធ្វើការចុះបង្ក្រាបដកនិងដុតបំផ្លាញនៅក្នុងទីតាំងចំនួន47ទីតាំងនៅចំណុចចាដាបែកផ្លាំងនៅក្នុងចំណុចដាក្រឡាញ់ស្ថិតនៅក្នុងភូមិជាយនៅក្នុងឃុំប្រាក់បាទជន់ជុំស្រុកគិរីវង្សខេត្តតាកែវកាលពីព្រឹកថ្ងៃទី3ខែកក្កដាឆ្នាំ2017ចាលោកយុគសារ៉ាត់អធិការស្រុកគិរីវង្សក៏បានឲ្យដឹងថានៅក្នុងប្រតិបត្តិការបង្ក្រាបដំណាំកញ្ឆាខុសច្បាប់ទាំង47ទីតាំងខាងលើកម្លាំងយើងបានប្រមូលនិងដុតបំផ្លាញតាមទីតាំងនីមួយៗនៅក្នុងនោះគឺដើមកញ្ឆាសរុបចំនួន 12,813 ដើមនិងអាងស្តុកទឹកសម្រាប់ស្រោចស្រពចំនួន54អាងចាលោកអធិការក៏បានបន្តថាការដាំកញ្ឆាខុសច្បាប់ទាំងនេះគឺដោយសារតែជនខលខូចមួយចំនួនបានញុះញង់ទៅដល់បងប្អូនប្រជាពលរដ្ឋយើងដាំហើយពួកគេគឺជាអ្នកទិញយកនៅក្នុងតម្លៃថ្លៃបច្ចុប្បន្នសមាគមកំពុងតែស្រាវជ្រាវរកម្ចាស់អ្នកដាំកញ្ឆាទាំងនេះដើម្បីអប់រំណែនាំកុំឲ្យដាំដំណាំនេះតទៀតព្រោះវាខុសពីដំណាំនៅក្នុងការធ្វើដំណាំខុសច្បាប់